ជំរាបសួរទៅដល់ពុកម៉ែបងប្អូនដែលតែងតែគាំទ្រជាមួយនឹងសេវាកម្មពៅចន្ទធីថ្ងៃនេះដែរនាំបងប្អូននាំមើលសម្រស់ក្លោងទ្វារដ៏ស្រស់ស្អាតរបស់សេវាកម្មចុងភៅពៅចន្ទធីផងដែរសម្រាប់ក្លោងទ្វារនេះដែរគឺខាងសេវាកម្មយើងខ្ញុំ free ជូនម្ចាស់កម្មវិធីតែម្ដងបាទគឺដោយមិនមានគិតកម្រៃអ្វីនោះទេដោយសារតែម្ចាស់កម្មវិធីគាត់កញ្ជួលនៅកញ្ចប់លើសពី50តុឡើងទៅគឺខាងសេវាកម្មយើងខ្ញុំមានការ free ជូនក្លោងទ្វារសមរម្យមួយសម្រាប់ម្ចាស់កម្មវិធីដែលកាត់បន្ថយនៃការចំណាយរបស់គាត់នៅក្នុងការធ្វើកម្មវិធីគ្រប់បែបយ៉ាងតាំងពីខួបកំណើតអាពាហ៍ពិពាហ៍ឡើងគេហដ្ឋានបាទខាងសេវាកម្មយើងខ្ញុំមានកញ្ចប់លក្ខណៈពិសេសជូនបងប្អូនជានិច្ចបាទសម្រាប់បងប្អូនដែលតែងតែគាំទ្រហើយមានគោលបំណងចង់ធ្វើកម្មវិធីសូមកុំភ្លេចទាក់ទងមកខាងសេវាកម្មចុងភៅចន្ទធីយើងខ្ញុំនៅក្នុងឱកាសថ្មីថ្មីនេះគឺមានការ promotion ជូនអតិថិជនច្រើនជាពិសេសបងប្អូនចំណេញច្រើនមែនទែនសូមអរគុណ។